ិភពលោកបានស្គាល់និងប្រើប្រជាសន្ទុះក្រពើតាំងតែពី 6,000 ឆ្នាំមកម្ល៉េះដំបូងឡើយគេគិតថារុក្ខជាតិនេះមានដើមកំណើតនៅប្រទេសអេស៊ីបឬក៏តំបន់ដើមបូព៌ាក៏ប៉ុន្តែប្រទាលកន្ទុយក្រពើមានដាំដុះនាពេលបច្ចុប្បន្ននេះនឹងតាំងពីយូរមកនៅស្ទើរគ្រប់ទីទីទាំងអស់ក្នុងតំបន់ត្រូពិចតំបន់មានអាកាសធាតុក្តៅខ្លាំងដូចយ៉ាងនៅអាហ្វ្រិកនៅឥណ្ឌាអាស៊ីការ៉ាអ៊ីបនៅទ្វីបអាមេរិកខាងត្បូងនិងសហរដ្ឋអាមេរិកប៉ែកខាងក្រោមព្រមទាំងនៅក្នុងតំបន់ផ្សេងផ្សេងទៀតនៅលើពិភពលោកក្នុងនាមជារុក្ខជាតិលម្អនៅក្នុងផ្ទះអាឡូវេរ៉ាឬក៏ប្រទាលកន្ទុយក្រពើគឺជារុក្ខជាតិដែលមានបន្សំជាតិទឹកដល់ទៅ 99% ព្រមទាំងសារធាតុចិញ្ចឹមជាច្រើនមុខទៀតសាច់សសក្នុងធាងរបស់ប្រទាលគឺជាបណ្ដុំនៃសារធាតុវីតាមីនរ៉ែនិងអាស៊ីតមីនេរ៉េដ៏ចាំបាច់របស់ជីវិតមនុស្សដោយសារតែបន្សំធម្មជាតិដ៏សម្បូរបែបនេះហើយទើបបានជាប្រទាលកន្ទុយក្រពើត្រូវបានគេចាត់ទុកថាជារុក្ខជាតិដ៏គួរឲ្យចាប់អារម្មណ៍ផ្នែកខាងវេជ្ជសាស្ត្រប្រទាលកន្ទុយក្រពើមាននាមជារុក្ខជាតិឱសថដោយពាក្យខ្មែរហៅថាប្រទាលជាច្រើនឆ្នាំកន្លងមកនេះប្រទាលកន្ទុយក្រពើបានក្លាយទៅជាផលិតផលដ៏ឆ្នើមនៅក្នុងពិភពឧស្សាហកម្មចំណីអាហារនិងសម្ភារៈប្រទាលកន្ទុយក្រពើមានឈ្មោះបោះសម្លេងខ្លាំងចំពោះសមត្ថភាពដ៏ខ្ពស់ខាងផ្នែកថែទាំស្បែកនិងគុណប្រយោជន៍ជាច្រើនផ្សេងទៀតដែលគេមិនសូវលើកយកមកបរិយាយប្រទាលកន្ទុយក្រពើគឺជាមិត្តរបស់ស្បែករលាកកកិតរលនឹងកម្ដៅថ្ងៃឬក៏ភ្លើងឡើងពងឡើងកន្ទួលរមាស់ប្រទាលកន្ទុយក្រពើអាចជួយបន្ធូរបន្ថយនិងបំបាត់អាការៈសញ្ញាទាំងអស់នេះបានដោយគ្រាន់តែយកជែលឬក៏សាច់សរទន់ៗរូបនៅក្នុងធាងរបស់ប្រទាលមកបិទពីលើបើតាមការពន្យល់របស់លោកស្រីអសុទ្ធការីវ៉ាឡង់ជីនកាបាណែលអសុទ្ធបណ្ឌិតឯកទេសរុក្ខជាតិប្រទាលកន្ទុយក្រពើមានសមត្ថភាពផ្ដល់ភាពត្រជាក់ផ្ដល់សំណើមជាតិទឹកឲ្យស្បែកនិងជួសជុលអេពីដែមឲ្យវិលមករកភាពធម្មតាឡើងវិញសារធាតុសកម្មជាធម្មជាតិរបស់ប្រទាលកន្ទុយក្រពើនេះមានកម្រិតខ្ពស់ខ្លាំងរហូតអាចមានសមត្ថភាពជួយឲ្យស្បែកមានដំបៅនិងមានការបង្ករោគអាចឆាប់ជាសះស្បើយបានទៀតបើតាមប្រសាសន៍របស់លោកស្រីអសុទ្ធការីដដែលអាស៊ីតសាលីស៊ីលីកដែលមានបង្កប់នៅក្នុងប្រទាលអាចជ្រាបចូលទៅក្នុងស្រទាប់ស្បែកតាមរញើសទៅលាងសម្អាតក្រពេញសេបាសេគឺក្រពេញនៅចន្លោះស្រទាប់ស្បែកដែលមានខ្លាញ់ច្រើនជ្រុលនិងដែលជាដើមហេតុបង្កឲ្យមានការកើតមុនដូច្នេះដើម្បីព្យាបាលមុខគុំឲ្យចេញមុនយើងអាចយកសាច់អាឡូវេរ៉ាទៅបិទពីលើស្បែកពោកពោករកកើតមុននៅរៀងរាល់ល្ងាចឬក៏ពេញមួយយប់ក៏បានក៏ប៉ុន្តែត្រូវប្រយ័ត្នសូមកុំភ្លេចលាងសម្អាតនិងផ្សើមស្បែកមុខនៅពេលព្រឹកឡើងបើអ្នកមានស្បែកស្ងួតឬក៏ស្ងួតខ្លាំងមែនទែននឹងមានប្រតិកម្មនោះគួរតែប្រយ័ត្នកាន់តែខ្លាំងនឹងការប្រើប្រាស់សារធាតុឬក៏រុក្ខជាតិដែលមានអាស៊ីតសាលីស៊ីលីកឬក៏ប្រទាលនេះតែម្ដងពីព្រោះវាអាចធ្វើឲ្យស្បែករលាកនិងអាឡែហ្ស៊ីបានក្នុងករណីនេះបើអ្នកចង់សូមប្រើប្រទាលកន្ទុយក្រពើតែម្ដងឬពីរដងបានហើយក្នុងមួយសប្ដាហ៍ឧស្សាហកម្មសម្ភារៈត្រូវការប្រទាលកន្ទុយក្រពើខ្លាំងណាស់ពីព្រោះប្រទាលនេះមានផ្ទុកសារធាតុ polysaccharide ដែលជាជាតិស្ករម្យ៉ាងក្នុងបរិមាណដ៏ច្រើនលើសលប់សារធាតុ polysaccharide នេះមាននាទីទឹកសើមនិងចិញ្ចឹមព្រមទាំងផ្ដល់អុកស៊ីហ្សែនឲ្យកោសិកាស្បែកចេះចាត់ចែងបញ្ចេញជាតិ collagen មានន័យថាជាតិស្កររបស់ប្រទាលកន្ទុយក្រពើនេះនឹងជួយឲ្យស្បែករបស់អ្នកមានកម្រិតជាតិទឹកខ្ពស់ធ្វើឲ្យរលោង
យឺតល្អនិងកាត់បន្ថយភ្លីភ្នប់ជ្រីជ្រួញសមត្ថភាពជួយស្បែកមិនឲ្យឆាប់ចាស់បានរឹតតែធ្វើឲ្យប្រទាលកន្ទុយក្រពើកាន់តែល្បីល្បាញនិងពេញនិយមជាងនេះទៅទៀតប្រទាលកន្ទុយក្រពើជារុក្ខជាតិមានផ្ទុកសារធាតុសង្កសីច្រើនដែលអាចជួយសម្រួលការផលិតជាតិខ្លាញ់សេបុំពលគឺអាចប្រយុទ្ធប្រឆាំងទៅនឹងការឡើងជាតិខ្លាញ់នៅក្នុងសក់ដូច្នេះបើសក់អ្នកឆាប់ឡើងខ្លាញ់សូមកុំលាក់បាំងវាដោយការចងឬក៏ញុកសូមសាកល្បងប្រើប្រទាលកន្ទុយក្រពើសាកមើលបន្ថែមពីលើនេះទៀតអាឡូវេរ៉ាមានផ្ទុកវីតាមីន A B ព្រមទាំងអាស៊ីតអាមីណេដែលសុទ្ធសឹងតែជាសារធាតុមានតួនាទីសំខាន់ផ្នែកចិញ្ចឹមនិងថែទាំសក់ដល់ឬសដល់គល់ហេតុដូច្នេះហើយបានជានៅក្នុងសាប៊ូកក់សក់ដែលមានដាក់លក់នៅលើទីផ្សារជាច្រើនគេតែងតែបញ្ជាក់ថាមានជាតិអាឡូវេរ៉ាដើម្បីអួតអាងអំពីគុណភាពដ៏ល្អរបស់សាប៊ូក៏ប៉ុន្តែដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពអ្នកត្រូវតែទទួលទានប្រទាលកន្ទុយក្រពើតែម្ដងមិនមែនត្រឹមតែយកមកលាបលូនឬក៏បិទខាងក្រៅឡើយការទទួលទានប្រទាលកន្ទុយក្រពើជាអាហារអាចជួយស្បែកជួយសក់ឲ្យនៅភ្លឺរលោងទន់ល្អនិងជួយថែរក្សាសរីរាង្គផ្នែកខាងក្នុងបានទៀតដោយសារភាពសម្បូរបែបផ្នែកសារធាតុ polysaccharide ប្រទាលកន្ទុយក្រពើអាចជួយការពារស្រទាប់ភ្នាសក្រពះមិនឲ្យឈឺមិនឲ្យមានការច្រាលឡើងជាតិអាស៊ីតមកលើព្រមទាំងអាចជួយព្យាបាលដំបៅនៅក្រពះបានទៀតពីព្រោះសារធាតុ polysaccharide ជាស្ករធម្មជាតិដែលមានសមត្ថភាពផ្ដល់សំណើមនិងជួយចាត់ចែងភ្នាសឲ្យមានសភាពសើមជានិច្ចដែលការនេះអាចធ្វើឲ្យអត្រាជាតិស្ករនិងខ្លាញ់នៅក្នុងឈាមរបស់អ្នកថយចុះបានជាតិស្ករធម្មជាតិរបស់ប្រទាលអាចជួយមិត្តដ៏ល្អរបស់អ្នកកើតជំងឺទឹកនោមផ្អែមនិងអ្នកមានជំងឺខ្លាញ់នៅក្នុងឈាមនេះបើតាមការពន្យល់បញ្ជាក់របស់លោកស្រីអសិទ្ធការីដ៏ដែរដើម្បីការពារស្រទាប់ស្ដើងស្ដើងឲ្យនៅសើមជានិច្ចនឹងបានយូរលោកអ្នកអាចទទួលទានទឹកប្រទាលកន្ទុយក្រពើគៀបស្រស់ស្រស់ជាកិច្ចព្យាបាលជំងឺរយៈពេល21ទៅ25ថ្ងៃក្នុងបរិមាណ25មីលីលីត្រ2ដងព្រឹកម្ដងល្ងាចម្ដងនៅសប្ដាហ៍ដំបូងនិងបន្តមកទៀតពិសាតែម្ដងបានហើយនៅពេលព្រឹកមុនទទួលទានអាហារចំពោះភ្នែកសរីរាង្គដែលងាយនឹងរងការវាយប្រហារពីសំណាក់វីរុសនិងបាក់តេរីផ្សេងៗឲ្យមានការរលាកការស្ងួតនឹងឡានក្រហមនោះប្រទាលកន្ទុយក្រពើអាចជួយជំរុញនិងកាត់បន្ថយអាការៈទាំងអស់នោះបានក៏ប៉ុន្តែសូមចងចាំថាអ្វីបើប្រទាលកន្ទុយក្រពើមានគុណប្រយោជន៍យ៉ាងច្រើនមែនតែប្រទាលកន្ទុយក្រពើមិនមែនជាឱសថទិព្វទេសូមទទួលទាននិងប្រើប្រាស់វាដោយប្រុងប្រយ័ត្ននិងឆ្លងកាត់ការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យប្រទាលកន្ទុយក្រពើវាអាចបង្កផលវិបាកច្រើនយ៉ាងប៉ះពាល់ដល់សុខភាពដូចជាគុណប្រយោជន៍ដែរបើតាមភ្នាក់ងារបារាំងប្រទាលកន្ទុយក្រពើដែលមានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងវេជ្ជសាស្ត្រនៅក្នុងផលិតផលកែសម្ផស្សនៅក្នុងផលិតផលចំណីអាហារជាគ្រឿងផ្សំធ្វើម្ហូបมันអាចយកទៅប្រើប្រាស់តាមតែចិត្តនឹកឃើញបានឡើយជាពិសេសចំពោះប្រទាលកន្ទុយក្រពើស្រស់ស្រស់ដែលមានជាប់ជាប់ហើយគឺជាលឿងលឿងដែលមានជាប់នៅនឹងសម្បកប្រទាលនេះឯងដែលជាប្រភពផ្ដល់គុណវិបត្តិនិងផលរំខានដ៏ច្រើនដែលមានបញ្ជាក់នៅក្នុងឯកសារជាច្រើនតែគុំសើមាននោះណាចង់រំលឹកអំពីគ្រោះថ្នាក់របស់វាទេជាលឿងលឿងរបស់ប្រទាលស្អិតខ្លាំងណាស់ដូច្នេះប
្រសិនបើយើងទទួលទានប្រទាលកន្ទុយក្រពើដែលមានជាប់ជាន់នោះច្រើននិងញយញយដងនោះគេនឹងអាចមានគ្រោះជួបជំងឺមហារីកពោះវៀនបញ្ហាដំរងនោមយ៉ាងធ្ងន់ធ្ងរអ្វីបើអាឡូវេរ៉ាត្រូវបានគេប្រើប្រាស់សម្រាប់សម្រួលការទល់លាមកម្ដងម្កាលមែនតែការទទួលទានប្រទាលនេះច្រើននិងជាប់ជាប់អាចនឹងធ្វើឲ្យយើងមានបញ្ហាចុកពោះនិងរាករូសទៅវិញភ្នាក់ងារគ្រប់គ្រងសុខភាពចំណីអាហារបានចេញបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធចាប់ផ្ដើមធ្វើការសិក្សានិងវិដំឡៃហានិភ័យបង្កឡើងដោយប្រទាលកន្ទុយក្រពើឡើងវិញឯចំណែកភ្នាក់ងាររបស់អឺរ៉ុបស្ថាប័ននេះបានបង្ហើបភាពសង្ស័យរបស់ខ្លួនរួចជាស្រេចទៅហើយកាលពីខែមករាឆ្នាំ2018អំពីគ្រោះថ្នាក់ដែលអាចបង្កឡើងដោយជ័ររបស់ប្រទាលកន្ទុយក្រពើថាជាភ្នាក់ងារបង្កជំងឺមហារីកនិងអាចធ្វើឲ្យ ADN របស់មនុស្សខូចខាតក្នុងពេលរងចាំលទ្ធផលនៃការសិក្សាវិដំឡៃហានិភ័យរបស់ប្រទាលកន្ទុយក្រពើភ្នាក់ងារសុវត្ថិភាពចំណីអាហារបារាំងមិនណែនាំអស់លោកអ្នកនាងឲ្យឈប់ប៉ះពាល់ឬទទួលទានរុក្ខជាតិដ៏ពេញនិយមនេះទេប៉ុន្តែភ្នាក់ងារសូមផ្ដល់អនុសាសន៍ឲ្យលោកអ្នកបង្កើនការប្រុងប្រយ័ត្ននៅពេលប្រើប្រទាលកន្ទុយក្រពើស្រស់ស្រស់ដោយត្រូវចិតសម្បកចេញឲ្យអស់លាងជ័រពណ៌លឿងលឿងចេញឲ្យស្អាតនឹងទទួលទានតែសាច់ទន់ទន់ថ្លាថ្លារបស់ប្រទាលតែប៉ុណ្ណោះជាងនេះទៅទៀតភ្នាក់ងារបារាំងបានសូមហាមឃាត់ស្ត្រីមានផ្ទៃពោះស្ត្រីបំបៅកូនក្មេងព្រមទាំងមនុស្សពេញវ័យដែលមានសុខភាពមិនសូវរឹងមាំសូមកុំទទួលទានប្រទាលកន្ទុយក្រពើជាអាហារស្រស់អង្គ